សេចក្តីជូនដំណឹងមន្ត្រីសុខាភិបាលខេត្តព្រះសីហនុសូមជម្រាបជូនលោកស្រីប្រជាពលរដ្ឋមេត្តាជ្រាបថាអង្គការ Operation Smile សមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោសហការជាមួយមន្ត្រីពេទ្យបងឯកខេត្តព្រះសីហនុវះកាត់ឆែបមាត់ឆែបក្រអូពីការមុខមាត់និងពិនិត្យសុខភាពមាត់ធ្មេញនៅមន្ត្រីពេទ្យបងឯកខេត្តព្រះសីហនុចាប់ពីថ្ងៃទី25ដល់ថ្ងៃទី27ខែមេសាឆ្នាំ2014ដោយឥតបង់ប្រាក់សូមអញ្ជើញលោកស្រីប្រជាពលរដ្ឋមកចូលឈ្មោះចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅនៅមន្ត្រីពេទ្យបងឯកខេត្តព្រះសីហនុសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ023 215 012 842 520និង016 209 084សូមអរគុណ។